ែក្រមយកស្រូវទៅបុកដាបូស្រុករោងក្បាលមិនបានសេនាងទឹកខ្មៅគាត់ឆ្លើយថាគ្មានឃើញក្បាលក៏យ៉ាចង់បុកដប់ដងបងមើអូខេស្រមមកថាមិនបានទេបងចិត្តអាក្រក់ហ្មងត្បាល់លូននៅស៊ីលមិនដែលមកមកដល់អត់ជឿបងចង់ទៅលៃផងថ្ងៃប្រហែលថាអីសំណាងបងណាស់បានបងត្បាល់ថ្មីបុកត្បាល់អូនស្រីវាស្រួលម្លេះទេអូននៅស៊ីនបុកស្រួលជាងគេកុំព្រួយប្រកាសថាមិនជួយទេបើអូនក្រឡេកបងច្រែងជើងទប់មកបានតែយប់ព្រោះខ្លាចអ្នកផងកុំសឹកចិត្តណែបាយអូនឯងលោបាយទៅបាយចុះអត់ទៅបងខ្លួនឯងខ្ញុំឯងប្រយ័ត្នណែចង់ធ្វើពីឈើមិនធម្មតាទេធ្វើមិនធម្មតាទៅបាក់ខ្មៅធម្មតាធ្វើមិនធម្មតាលើគ្រែនេះសូមច្បាប់ចែកក្រុមយកស្រូវទៅបុកដល់ដប់20សក់រងក្បាលមិនបានសេនាងដើមការគួរឆាយថាគ្មានឃើញត្បាល់កុលយ៉ាចង់បុក20ដងរស់មកពីណាឡើងដល់ទៀតមិនសមមកចៃត្បាល់មកមិនធ្វើមិនបានទេមកឯងចិត្តអត់ខ្វក់វិញណាអូមកពេញដល់ស៊ីនទៀតបងអើយទៅលៃផងអូនតាអីសំណាងបងណាស់បានបុកត្បាល់ស្រីបុកត្បាល់អូនស៊ីនវាស្រួលម្លេះទេត្បាល់អូននៅថ្មីបុកស្រួលជាងគេអូននឹងក្រឡេកមកច្រែងជើងទុកបុកបានតែយប់ព្រោះខ្លាចអ្នក